ថ្ងៃនេះខ្ញុំមក unboxing Olay ដែលខ្ញុំបានកម្ម៉ង់មកកាលពីមុនខ្ញុំប្រើ Olay របស់ចៅដល់ពេលឥឡូវនេះគឺខ្ញុំដូរមកប្រើរបស់អាមេរិកវិញតែខ្ញុំមិនដែលប្រើរបស់អាមេរិកទេឥឡូវមកសាកប្រើរបស់អាមេរិកម្ដងអានេះខ្ញុំតម្រាំទៅរក page ដែលអាចទុកចិត្តបានណាបើខ្ញុំហ៊ានកម្ម៉ង់ណាខ្ញុំខានប្រើប្រើឡើងម៉ាយឯងដោយសារតែអត់ដឹងថាត្រូវទិញនៅ page ណាអីចឹងហ៎ហើយនិយាយទៅដោយសារតែយើងនឹងអាយុរៀងច្រើនហើយអញ្ចឹងយើងត្រូវការប្រើប្រភេទពួកផ្ដល់សំណើមពួកអីច្រើនអញ្ចឹងណាកុំឲ្យមុខយើងជ្រីជ្រួញហើយឡើងអាចរុយឥឡូវយើងមកមើលសាច់ Olay ទាំងអស់គ្នានេះសាច់នេះរបៀបអញ្ចឹងនិយាយទៅវាស្តៀងមួយអារបស់ខ្ញុំប្រើមុនដែរតែគ្រាន់នេះរបស់អាមេរិកនិយាយទៅឥឡូវមុនហ្នឹងប្រើអស់ទៅអត់ទាន់បានទិញទៀតហើយខ្ញុំបានទិញ Olay ជាមួយនឹងនេះអានេះខ្ញុំមិនដែរប្រើទេសាកទិញមកប្រើដែរអានេះមិនមែន foam ទេណាអានេះអ scrub scrub សម្រាប់អពហូនពហូមហ៊ុនហ៊ុនញើសដែរនេះអានេះខ្ញុំសាកប្រើអត់ដែរប្រើទេហើយឥឡូវនេះមកលាប Olay unboxing ហ្នឹងលៀបលាបបដ ாய் ទៅដោយសារតែមុខមួយរយៈហ្នឹងរៀងស្ងួតដោយសារអស់អីប្រើហើយអត់ដឹងថាត្រូវទិញអានឹងនៅណានិយាយទៅខ្ញុំស្មោះស្ម័គ្រមួយ Olay ខ្លាំងហ្មងព្រោះដោយសារ Olay ហ្នឹងខ្ញុំប្រើអាអានោះខ្ញុំប្រើឡើងចង់ចូល4 5ឆ្នាំអីដែរព្រោះដោយសារតែប្រើទៅវាអត់ដែរឡើងមុនឡើងអីមុខខ្ញុំកាលមុនហ្នឹងវាឡើងមុនហើយវាស្ងួតប្រេងអីចឹងដល់ពេលយើងធ្លាប់ទៅ clinic ទៅអីចឹងទៅអហើយមកប្រើពួកសុតសុតចឹងហើយលែងចង់ប្រើអីផ្សេងហើយខ្លាចប្រើទៅខុសឡើងមុនឡើងអីដូចមុនទៀតហើយមួយរយៈនេះអត់មានអីប្រើមុខឡើងស្ងួតជ្រើងហ្មងឡើងក្រៀមក្រោះដូចត្រីងៀតគេហាអញ្ចឹងណាឥឡូវបានកំងហើយដល់ពេលលាបទៅរៀងមានអារម្មណ៍ថាមានជីវិតជីវ៉ាអីមិនតិចនិយាយទៅមញោកដល់ពេលអញ្ចឹងមើលអត់ដឹងថាខ្លួនឯងលាបអត់សពទេតដោះវ៉ែនតាចេញជីវិតស្មើសូន្យហ្មងនិយាយទៅខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នានឹងលាបរបៀបដូចថាពួកលេបដល់សំណើមរាល់យប់នឹងហ្មងព្រោះដោយសារអីទី1កុំឲ្យស្បែកយើងនឹងវាស្ងួតពេកតែពេលវាស្ងួតទៅវាឆាប់ឡើងជ្រួញហើយឆាប់ឡើងអាចរុយមែនតើអញ្ចឹងយើងត្រូវការផ្ដល់សំណើមឲ្យមុខយើងឲ្យបានគ្រប់គ្រាន់ហ្មងហើយយើងចូល30ឆ្នាំហើយអត់អាចទុកមុខចឹងបានទៀតទេ។